ចាទូរទស្សន៍ជនជាទីគោរពដែលឡាយយើងទៅតាមដានអំពីទីបានន័យថាព័ត៌មានពាក់ព័ន្ធទៅនឹងវិស័យអចលនទ្រព្យវិញម្ដងយើងឃើញថាទីផ្សារខុនដូនៅក្នុងប្រទេសជាតិកម្ពុជាប្រហែលឆ្នាំចុងក្រោយនេះគឺហាក់ដូចជាមិនតន់ថមថយប៉ុន្មាននោះទេគឺមានការពេញនិយមដូច្នេះហើយការវិនិយោគពាក់ព័ន្ធទៅនឹងការផលិតបានន័យថា develop ទៅលើខុនដូនេះក៏នៅតែមិនតន់ថមថយប៉ុន្មាននោះដែរដូច្នេះយើងទៅមើលអំពីក្រុមហ៊ុនមួយដែលកំពុងតែធ្វើការសាងសង់នៅអគារខុនដូមួយដែលមានឈ្មោះថា Picasso City Garden កំពុងតែបើកលក់ហើយរងលំនៅឋានបែបទំនើបចុងក្រោយបង្អស់របស់សហព័ន្ធជូស៊ីនៃទីក្រុងហុងកុងដែលមានឈ្មោះថា Picasso City Garden បានសម្ពោធលក់ជាផ្លូវការនៅថ្ងៃទី31ខែមីនាឆ្នាំ2018ដែលមានការអញ្ជើញចូលរួមពីសំណាក់ឯកឧត្តមសេនីយ៍ឯកហ៊ុនម៉ាណែតនៃរងសេនាធិការចម្រុះនៃកងយុទ្ធពលខេមរៈភូមិន្ទនិងជាមេបញ្ជាការកងទ័ពជើងគោកព្រមទាំងមានម្ចាស់អាជីវកម្មអ្នកជំនួញនៅក្នុងស្រុកនិងប្រទេសចិនជាច្រើនរូបថែមទៀតដែលចូលរួមយោងតាមសេចក្តីប្រកាសរបស់ក្រុមហ៊ុន Picasso City Garden គឺជាអគារខុនដូតែមួយគត់នៅក្នុងទ្វីបអាស៊ីដែលត្រូវបានទទួលសិទ្ធិដោយស្លាកសញ្ញាអន្តរជាតិ Picasso ហើយនេះគឺជាគម្រោងតំណាងសន្ទុះនៃលំនៅឋានបែបប្រណិតនៅរាជធានីភ្នំពេញប្រធានក្រុមប្រឹក្សាភិបាលនៃសហព័ន្ធជូស៊ីលោកអ៊ីវ៉ៃកូបានលើកឡើងថាយោងតាមការប្រែប្រួលសេដ្ឋកិច្ចរបស់ពិភពលោកប៉ុន្មានឆ្នាំនេះសហព័ន្ធជូស៊ីនៃហុងកុងបង្កើនការវិនិយោគរបស់ខ្លួននៅប្រទេសកម្ពុជាក្រៅពីគម្រោងអចលនទ្រព្យនៅមានការគ្រប់គ្រងទ្រព្យសម្បត្តិនិងក្រុមហ៊ុនធានារ៉ាប់រងផងដែរគម្រោងនេះមានទីតាំងស្ថិតនៅតំបន់បឹងកង្កងទី1គឺជាអគារខុនដូមួយសម្រាប់ប្រើប្រាស់វិធីសាស្ត្របន្តជញ្ជាំងដែលមានលក្ខណៈស្តង់ដារខ្ពស់ឯឧត្តមសេនីយ៍ឯកហ៊ុនម៉ាណែតបានមានប្រសាសន៍ថាកម្ពុជាមានសក្តានុពលខ្ពស់សម្រាប់ទាក់ទាញការវិនិយោគក៏ដូចជាសម្បូរធនធានរ៉ែមានប្រជាជនភាគច្រើនជាវ័យក្មេងមានគោលនយោបាយវិនិយោគទុនបើកចំហហេដ្ឋារចនាសម្ព័ន្ធកាន់តែល្អប្រសើរជាលំដាប់ទើបអាចសម្រេចបាននូវអត្រាកំណើនសេដ្ឋកិច្ចខ្ពស់ក្នុងរង្វង់ 7% ក្នុងមួយឆ្នាំនិងមានការទាក់ទាញអ្នកវិនិយោគជាច្រើននាពេលនេះ